ខ្ញុំបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលបានចូលមកកាន់ Channel YouTube Cambodia View និងទេសនាខ្សែវីដេអូមួយនេះបាទខ្ញុំបាទសូមលើកយកទីតាំងមួយកន្លែងដែលមានទីតាំងស្ថិតនៅក្នុងឃុំស្រងែឬក៏សង្កាត់ស្រងែស្រុកសៀមរាបខេត្តសៀមរាបទីតាំងមួយនេះគឺមានទេសភាពស្រស់ស្អាតដែលជាទីតាំងអនុស្សាវរីយ៍សម្រាប់អ្នកភូមិខ្ញុំឬក៏អ្នកនៅក្នុងឃុំរបស់ខ្ញុំដែលជាកន្លែងឃ្វាលគោឃ្វាលក្របីហើយនិងកន្លែងធ្វើស្រែរបស់អ្នកភូមិរបស់ខ្ញុំកាលពីសម័យមុនបាទទីតាំងនេះគឺមានឈ្មោះថាវីលតាសូបាទវីលតាសូខ្ញុំក៏មិនដឹងថាហេតុអ្វីបានជាគេដាក់ទីតាំងនេះឈ្មោះថាវីលតាសូទេប៉ុន្តែបច្ចុប្បន្នទីតាំងមួយនេះត្រូវបានគេស្គាល់ថាជាបូរីសៀងណាំ2បាទបូរីសៀងណាំ2ដែលមានទីតាំងស្ថិតនៅប៉ែកខាងត្បូងនៃប្រលានយន្តហោះអន្តរជាតិសៀមរាបចាស់ហើយស្ថិតនៅក្នុងឃុំស្រងែបាទកាលដើមឡើយវីលតាសូនេះគឺជាវីលដែលមានទេសភាពស្រស់ស្អាតដោយសារតែមានទេសភាពវីលស្រែនឹងភីវស្រងាត់បាទពោបៃតងខ្ចីបាទស្រស់បំព្រងអញ្ចឹងទៅជាកន្លែងអនុស្សាវរីយ៍ដែលយើងមានការចងចាំមិនភ្លេចបាទប្រជាជនតែងតែមកស្ទូងបាទសម័យមុនហ្នឹងគឺវីលតាសូហ្នឹងគឺគេអត់ព្រោះស្រូវអញ្ចឹងទេគឺគេស្ទូងបងប្អូនហើយសន្ទូងលោះមោសាណាបងប្អូនហើយជាកន្លែងដែលយើងធ្វើស្រែផងកន្លែងដែលយើងឃ្វាលគោផងកន្លែងដែលយើងរកត្រីសាច់ហ្នឹងណាហើយនឹងកន្លែងបកាទាំងផ្សេងបាទនេះរដូវប្រាំងវាតាសូជាកន្លែងដែលឃ្វាលគោដ៏ពេញនិយមមិនថាអ្នកភូមិស្រងែផ្ទាល់អ្នកភូមិរកាអ្នកភូមិចន្លងឬក៏អ្នកភូមិថ្នល់ទេបងប្អូនគឺជាកន្លែងដែលផ្ដល់ទីវាលសម្រាប់ការចិញ្ចឹមគោបាទគឺសម្បូរបែបមែនទែនទាំងក្បីទាំងគោបលែងចោលណាបងប្អូនយើងនៅរដូវប្រាំងគឺកាត់កម្រយកគោទៅឃ្វាលណាណាគឺកន្លែងដែលគាត់ដែលយកទៅឃ្វាលគឺវាតាសូនឹងឯងហើយជាកន្លែងសម្រាប់រកអស់រកអីចឹងណាជីកដំឡូងជាពិសេសគឺដំឡូងជ្រូកបងប្អូនដោយសារតែកាលដើមឡើយមុននឹងខ្លៃទៅជាបូរីសៀងណាំទី2នេះគឺវាតាសូមានព្រៃដូចជាកម្ពូនគេហៅពតព្រៃមានព្រៃរពាក់មានព្រៃជើងចាបអីចឹងផ្សេងៗហើយនឹងដើមថ្នោតនៅក្នុងវីដេអូនេះក៏មានដើមថ្នោតដែរបងប្អូនអញ្ចឹងវាតាសូនេះគឺនៅជាសារសម្ពន្ធភាពចាស់បានមួយចំនួនផងដែរបាទបាទតាមរយៈខ្សែវីដេអូនេះគឺបងប្អូនបានឃើញមានរូបបង្រុនដែរអញ្ចឹងរូបបង្រុននេះគឺខ្ញុំយកមកបង្ហាញឲ្យជូនបងប្អូនបានទស្សនាដោយសារតែអង្រុននេះក៏មានតាក់ទងទៅនឹងការនេសាទត្រីតាមស្រែតាមបឹងបួរនានានៅក្នុងវាលសូរីដែរអញ្ចឹងខ្ញុំក៏យកអង្រុនមកតាមខ្លួនអញ្ចឹងទៅបាទហើយនៅក្នុងវីដេអូនេះបងប្អូនក៏អាចឃើញផ្ទះវីឡាមួយចំនួនប៉ុន្តែខ្ញុំអត់បានដាក់បញ្ចូលនៅក្នុងវីដេអូនេះទេតាមវេក្រោយខ្ញុំនឹងថតផ្ទះវីឡានៅក្នុងភូមិតសូហ្នឹងមានផ្ទះអ្វីខ្លះដែលថាធ្លាប់តែជាទីវាលស្ងប់ស្ងាត់ជាវាលដាច់ស្រយាលប៉ុន្តែឥឡូវខ្លាចទៅជាបូរីអញ្ចឹងទៅគឺខ្ញុំអត់បានដាក់បន្ថែមបញ្ចូលទេណាក៏មានពេលខ្ញុំនឹងព្យាយាមធ្វើវាអូវើតាមទីតុងនៅវាសូហើយបន្តិចទៀតហ្នឹងពេលដែលស្រូវដោះសាមាន
ពណ៌ខៀវស្ងាត់ជាងនេះហើយខ្ញុំនឹងថតបន្ថែមចែកជូនបងប្អូនបានទស្សនាហើយអាវាសូនោះគឺមានកន្លែងដែលបងប្អូនឃើញគឺមានកែវគូកគូកចំឡងនៅស្ថិតនៅក្នុងវាសូដែរដែលបងប្អូនយើងឥឡូវកំពុងដាំបន្លែមួយចំនួនដូចជាបន្លែម្ទេសបន្លែត្រប់សណ្ដែកហើយនឹងស្ពៃបងប្អូនបាទបាទបងប្អូនបានទេសនាហើយចូលចិត្តវីដេអូរបស់ខ្ញុំសូមបងប្អូនជួយចុច Subscribe ចែកខ្ញុំបាទមួយខោបាទដើម្បីជាកម្លាំងចិត្តនឹងដើម្បីបង្កើតវីដេអូថ្មីថ្មីចែកជូនបងប្អូនបានទេសនាបន្ថែមហើយគោលដៅរបស់ខ្ញុំនឹងគឺមិនមែនធ្វើតែទេសភាពវាលស្រែនឹងទេគឺខ្ញុំនឹងព្យាយាមធ្វើអំពីការរស់នៅរបស់ប្រជាជនទៅតាមតំបន់នីមួយៗក៏ដូចជាបពធបពៃនេះបូករួមទៅនឹងទីកន្លែងផ្លែកផ្លែកផ្សេងៗនៅក្នុងប្រទេសកម្ពុជាបាទនឹងចំណេះដឹងមួយចំនួនទាក់ទងនឹងការធ្វើដំណើរផ្លូវអាកាសបាទទាក់ទងនឹងការឯកសារធ្វើដំណើរមួយចំនួនគឺខ្ញុំក៏អាចនឹងព្យាយាមធ្វើចែកជូនបងប្អូនទាក់ទងនឹងបងប្អូនដែលចង់ធ្វើដំណើរតាមក្រុមហ៊ុនអាកាសចរមួយចំនួនបាទអញ្ចឹងខណៈពេលនេះក៏វីដេអូរបស់ខ្ញុំក៏បានដល់ទីបញ្ចប់ដែរហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណចំពោះការចូលទស្សនារបស់បងប្អូនបាទសូមខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលាអញ្ចឹងបងប្អូនអាចទស្សនាវីដេអូបន្ថែមរហូតដល់ទីបញ្ចប់ទៅហើយវីដេអូនេះគឺទាក់ទងទៅនឹងវាលស្រែភាគច្រើនអញ្ចឹងខ្ញុំបាទក៏សូមអរគុណច្រើនបាទ